Hey guys ជំរាបសួរអ្នកទាំងអស់គ្នាឥឡូវនេះយើងជួបគ្នាទៀតហើយបន្ទាប់ពីជួបគ្នារាល់ថ្ងៃមកក្នុងវីដេអូនេះខ្ញុំមិនបានជាធ្វើអីច្រើននោះទេគ្រាន់តែបានមកម៉ាញយកដីខ្លះដើម្បីយកមកបំពេញកន្លែងចន្លោះខ្វះខាតរបស់យើងមើលទៅក្នុងវីដេអូនេះវារាងខ្លីបន្តិចហើយដោយសារអីខ្ញុំមិនបានជាកាត់យកចំណុចណាដែលល្អទេសាមានចំណុចកាប់ថ្មកាប់ស្អីនេះពេញទៅនេះឯងមើលទៅជំវិញកន្លែងខ្ញុំម៉ាញយកដីពិតជាធំមែនទែនតែស្អីខ្ញុំរវល់ខ្លាំងពេកទៅមិនបានធ្វើអីទេក្រចូលលេងបន្តិចបន្តួចហើយមកមើលផ្ទះខ្លះខ្លះដើម្បីកុំឲ្យវា stress ខ្លាំងពេកអង្គុយកាប់ដីកាប់អីអំណោះខ្ញុំថា happy នេះចង់ដាក់ដីឲ្យពេញហើយទៅរោម៉ាញយក stone ទៀតមើលទៅរាងយូរបន្តិចហើយជាថ្ងៃទី135ហើយដែលខ្ញុំបានចំណាយពេលអត់ប្រយោជន៍មួយនេះក្នុងការម៉ាញយកដីរាងយូរបន្តិចហើយអ្នកទាំងអស់គ្នាដែលយើងចាប់ពីវីដេអូក្រោយៗទៅខ្ញុំនឹងថតកន្លែងណាដែលមានចំណុចល្អជាងមុនឬក៏ចង់ធ្វើកន្លែងមួយដែលមានប្រយោជន៍ខ្លះមើលទៅអង្គុយកាប់ដីវាប្រហែលជាសាំតប៉ែច្រើនពេកហើយអើយធ្វើម៉េចទេយើងវេទនាវេទនាណាហើយផុសវីដេអូមិនសូវមានអ្នក like ទៀតអាសាអីវីដេអូរបស់ខ្ញុំវាមិនសូវជាមានគុណភាពល្អចឹងមុនអីទេបើវីដេអូមុនមុនចេះតែមានអ្វីដែលប្លែកឥឡូវដដែលដដែលពេកទៅវាបាត់អ្នកមើលអស់លេងបាត់អ្នកចូលចិត្តហើយមានតែអ្នកមើលដដែលដដែលទៀតអត់មានអ្នកថ្មីមើលសោះអ្នកថ្មីទៅណាអស់ទេមើលទៅសង្ស័យចុចចូលវីដេអូឯងរួចអូសចេញមើលទៅប្រហែលជាថាអ្នកបញ្ចូលសលេងសលេងដូចឈួតហើយវីដេអូសំជាវីដេអូដឹងមិនទេវីដេអូនេះសិនជាមិត្តភក្តិខ្ញុំឃើញប្រហែលជាឈួតដល់កហើយទេមិត្តភក្តិឯងអង្គុយរៀនជាមួយគ្នាចេះបង្កើតវីដេអូចេះស្អីណាហើយវីដេអូនេះមិនសមប្រកបនឹងគេទៀតដែលកាត់វីដេអូមិនទេនេះ ដែលយើងជួបខ្ញុំនៅវីដេអូក្រោយប្រហែលជាខ្ញុំនឹងធ្វើវីដេអូនោះវារាងមានជាប្រភាពជាងមុនកុំឲ្យវីដេអូសោះក្រោះទៀតមើលទៅដែលពេកធ្វើឲ្យអ្នកមើលមានមកធុញហើយបើសិនបើខ្ញុំឃើញវីដេអូគេធ្វើតែអញ្ចេះក៏ខ្ញុំធុញដែរទើបពីកាប់ដីបានច្រើនមកខ្ញុំក៏យកដីទៅទុកមើលទៅវារាងយូរបន្តិចហើយក្នុងវីដេអូនេះអើយបន្ទាប់ពីទុកដីយើងដល់ច្រើននេះមកវាអាចនឹងដល់នាទីចុងក្រោយព្រោះយើងនឹងចាំជួបគ្នានៅវីដេអូក្រោយមួយទៀតខ្ញុំនឹងចេញវីដេអូឲ្យអ្នកទាំងអស់គ្នាមើលរៀងរាល់ថ្ងៃអ្នកទាំងអស់គ្នា Goodbye អ្នកទាំងអស់គ្នា។